បាទសួស្តីពុកម៉ែបងប្អូនគ្នាស្វាគមន៍មកកាន់ជាមួយនឹងវីដេអូថ្មីវីដេអូនេះគឺខ្ញុំធ្វើការអាប់ដេតព័ត៌មានមួយចែកជូនទៅដល់ពុកម៉ែបងប្អូនទាំងអស់គ្នាដោយសារតែសម័យនេះគឺជាថ្ងៃទី8ខែ10ឆ្នាំ2022បាទវេលាម៉ោង7ព្រឹកនឹងគឺមានការផ្អើលមែនទែននៅក្នុងបណ្ដាញសង្គម Facebook ឬជាបណ្ដាញសង្គម TikTok គឺមានកុយចោះចាប់ម៉ូតូធំជាច្រើនគ្រឿងនៅក្នុងរាជធានីភ្នំពេញហើយវីដេអូនេះខ្ញុំធ្វើការអាប់ដេតជូនពុកម៉ែបងប្អូនដល់ទេតាមមូលហេតុអ្វីដែលកុយធ្វើការចោះចាប់ភ្លាមភ្លាមមិនទាន់បែបនេះពេលលាម៉ោងពេលព្រឹកព្រលឹមហើយជាប់ជាមួយនឹងតារាចម្រៀងរបស់យើងថនសពិតិមានការរងការរិះគន់ច្រើនមែនទែនដោយសារតែរូបគាត់ត្រូវបានគេថតនៅកន្លែងកុយចោះចាប់នឹងផ្ទាល់តែម្ដងតើថនសពិតិជិះម៉ូតូធំត្រូវគេចាប់អត់បង់ពន្ធឬក៏យ៉ាងណាយើងតាមដានទស្សនាទាំងអស់គ្នាសូមធ្វើការចុច like និង subscribe ដាក់សញ្ញារូបកណ្ដឹងដើម្បីទទួលបានជាមួយនឹងវីដេអូថ្មីៗជារៀងរាល់ថ្ងៃអញ្ចឹងខ្ញុំសូមធ្វើការបកស្រាយតែម្ដងភ្នំពេញបាទថ្ងៃទី8ខែ10ឆ្នាំ2022វេលាម៉ោង11:00នាទីព្រឹកបាទកម្លាំងគយនិងរដ្ឋករសេតនីភ្នំពេញបានឆ្មក់ចុះពិនិត្យអនុលោមភាពម៉ូតូធំទំនើបជាច្រើនដែលប្រមូលផ្ដុំគ្នានៅខណ្ឌជ្រោយចង្វានាព្រឹកថ្ងៃទី8ខែតុលាឆ្នាំ2022នេះចំណាំមិញចំនួនជាក់លាក់ម៉ូតូដែលត្រូវបានពិនិត្យនោះមិនទាន់ត្រូវបានសម្រេចកិច្ចគយបញ្ជាក់ឲ្យដឹងនៅឡើយទេប៉ុន្តែសេចក្តីរាយការណ៍ពីកន្លែងពិនិត្យជាក់ស្ដែងត្រូវបានគេអះអាងថារកឃើញជាច្រើនគ្រឿងជាម៉ូតូអត់ពន្ធហើយខ្លះទៀតបង់ពន្ធទម្លាក់ឆ្នាំកន្លែងបង់ពន្ធទម្លាក់ឆ្នាំនោះមានន័យថាផលិតម៉ូតូផលិតផ្សេងហើយយើងបង់ពន្ធឆ្នាំផ្សេងអញ្ចឹងវាខុសគ្នាណាពុកម៉ែបងប្អូនគ្នាហើយមួយទៀតម៉ូតូអត់ពន្ធជាមុខសញ្ញាដែលគោលដៅដែលគេត្រូវចាប់ចោះចាប់តែម្ដងជាមួយនឹងម៉ូតូធំបាទគូជំរាបថាម៉ូតូធំជាច្រើនគ្រឿងនេះបានប្រមូលក្រុមគ្នាដើម្បីត្រៀមធ្វើដំណើរកំសាន្តទៅខេត្តសៀមរាបប៉ុន្តែមិនទាន់បានចេញដំណើរផងក៏ត្រូវសម្បត្តិកិច្ចគយចុះពិនិត្យតែម្ដងហើយម៉ូតូធំទាំងនោះត្រូវបានគេដឹងថាមួយគ្រឿងខ្លះតម្លៃដល់$10,000តែម្ដងបាទអញ្ចឹងបានប្រមាណប៉ុណ្ណោះគ្នាត្រូវដឹងថាម៉ូតូធំខ្លះតម្លៃ10,000ជាងហើយចាប់ស្ទូចដាក់លើឡានទៅទឹកភ្នែកទឹកសាវម្នាក់ម្នាក់ប្រមាណប៉ុណ្ណោះគ្នាហើយរៀបចំដំណើរកំសាន្តក្រុមម៉ូតូធំទៅខេត្តសៀមរាបស្រាប់តែគយចុះចាប់តាំងព្រឹកព្រលឹមតែម្ដងពុកម៉ែបងប្អូនទាំងអស់គ្នាបាទហើយគួរបញ្ជាក់ផងដែរថាតាមគណៈកណី Facebook មួយបានបង្ហោះថាកាលពីថ្ងៃទី8ខែ10ដូចគ្នានឹងគណៈនៃ Facebook ឈ្មោះ Darit Macro បានបង្ហោះថាមន្ត្រីគយបានដាក់កម្លាំងចម្រុះត្រួតពិនិត្យពន្ធម៉ូតូធំទាំងព្រឹកព្រលឹមនៅម៉ោង 5:30 ទីព្រឹកសូមបងប្អូនទាំងអស់គ្នាដែលមានម៉ូតូអត់ពន្ធនិងម៉ូតូបង់ពន្ធមន្ត្រីឆ្នាំផលិតមិនថាធុនតូចធុនធំសូមបង់ពន្ធឲ្យដើម្បី scan មកចេញដូចនៅក្នុងរូបនឹងចឹងម៉ូតូធំភាគច្រើនសុទ្ធតែអ្នកមានសមត្ថភាពបង់ពន្ធហើយដើម្បីជិះតាមផ្លូវមានភាពកក់ក្ដៅសូមគ្រប់ច្បាប់ទាំងអស់គ្នាអញ្ចឹងគាត់ដាស់តឿនហើយគាត់បញ្ជាក់ថាតើតែ scan ចេញដូចរូបនេះអញ្ចឹងទើបបញ្ជាក់ថាយើងបង់ពន្ធរួចរាល់ហើយនឹងបង់ពន្ធចំឆ្នាំគេតែម្ដងបាទហើយយើងមកបកស្រាយរវាងតារាចម្រៀងរបស់យើងថតសុភិតិដែលគេថតរូបជាក់ស្ដែងជាប់នៅក្នុងនឹងពាក់វ៉ែនតាឃើញថាមុខភ័យខ្លាចនឹងគឺគាត់មិនបានជិះម៉ូតូធំទេបាទគាត់ជិះឡានទៅកម្មវិធីចម្រៀងនៅក្នុងក្រុមម៉ូតូនៅក្នុងខេត្តសៀមរាបតែដោយសារតែឃើញមិត្តភក្តិក្រុមម៉ូតូធំនឹងត្រូវបានគេចោះចាប់អញ្ចឹងហើយគាត់ក៏ចោះពីលើឡានទៅមើលការសម្របសម្រួលអញ្ចឹងទៅហើយគេថតជាប់អញ្ចឹងទៅវារងការរិះគន់អញ្ចឹងហើយតារាល្បីទោះធ្វើឲ្យខុសតិចតួចក៏គេបង្ហោះរិះគន់វាតែប៉ុណ្ណឹងទេប្រហែលប៉ុណ្ណោះនេះអញ្ចឹងសូមមិនឈប់ការរិះគន់ទៅកាន់តារាចម្រៀងថតសុភិតិជាបន្តដោយសារតែគាត់ជិះឡានទេណាប្រហែលប៉ុណ្ណោះគ្នាបាទអរគុណចឹងម៉ូតូវីដេអូនេះក៏ចង់បញ្ជាក់រំលឹកដល់ពុកម៉ែបងប្អូនសម្រាប់អ្នកជិះម៉ូតូធំតូចក្តីអីបើសិនជាអត់ទាន់បង់ពន្ធធ្វើការបង់ពន្ធទាំងអស់គ្នាបើសិនជាចូលពេញឬក៏បណ្ដាខេត្តទីរួមខេត្តផ្សេងៗក៏គេធ្វើការចោះចាប់ដែរ
អញ្ចឹងបងប្អូនឲ្យហើយយើងជិះទៅវាសុខភាពវាកក់ក្តៅផងដែរបងប្អូនអ្នកគ្នាបាទសូមអរគុណនិងសូមគោរពលា